ហើយវ័យបានជាប្រទេសជប៉ុនមិនគុំគួនជាមួយសហរដ្ឋអាមេរិក Food Panda ដឹកជញ្ជូនលិបអាហារនៅក្នុងខែកក្កដាឆ្នាំ1945សហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកបារ៉ាម៉ូណូចំនួន2គ្រាប់ទៅលើប្រទេសជប៉ុនហើយបានសំឡាប់ប្រជាជនស៊ីវិលជប៉ុនរាប់រយនាក់ណោះហើយក៏ជាថ្ងៃដែលបិទបញ្ចប់សង្គ្រាមលោកលើកទី2ផងដែរផ្ទុយពីការគុំគួនប្រមាណ70ឆ្នាំក្រោយមកជប៉ុននិងអាមេរិក បរិទ្ធបន្ទឹងនៅចំណងមិត្តភាពនឹងគ្នាដោយស្ទើរតែพลิกសូនឈឹងនៅដំណោះអតីតកាលគូបជាផងដែរថាក្នុងការស្ទងបតិក្នុងឆ្នាំ2011បាននិយាយថាប្រមាណ85%ប្រទេសជប៉ុនមានទំនោរទៅโรកសារ៉ោអាមេរិក ហើយហេតុអ្វីបានជាជប៉ុនមិនស្អប់អាមេរិកហើយកាន់តែមានចំណងមិត្តភាពកាន់តែល្អនោះហេតុផលមួយចម្បងនោះគឺដោយសារអ្នកដឹកនាំជប៉ុនមួយរូបក្នុងចំនួនសង្គ្រាមโลกនោះគឺអធិរាជស៊ូវ៉ាបានដើរនយោបាយមួយដែលផ្ដោតសំខាន់ទៅលើរឿងសង្គ្រាមនិងពង្រឹងអំណាចទ័ពផ្លេចគិតដល់សេដ្ឋកិច្ចអំឡុងសង្គ្រាមចិនជប៉ុននិងសង្គ្រាមโลกលើកទី2អធិរាជរូបនេះបានចិញ្ចឹមក្ដីបង្កប់ឲ្យប្រជាជនខ្លួនសម្លាប់ខ្លួនចៀសវាងត្រូវបានចាប់ខ្លួនដោយសត្រូវ ទង្វើដ៏សាហាវបែបនេះហើយអត្ថរិយ៍រូបនេះត្រូវបានជាជាប្រវត្តិសាស្ត្រហើយប្រជាជនជប៉ុនមិនមានការពេញចិត្តឡើយ បកមកអតីតកាលវិញជប៉ុនបានធ្វើសង្គ្រាមជាមួយសហរដ្ឋអាមេរិកតាមផ្លូវទឹកជាច្រកលើច្រកសាមិនត្រឹមតែប៉ុណ្ណោះជប៉ុនក៏បានធ្វើសង្គ្រាមជាមួយអតីតសាធារណរដ្ឋសូវៀតផងដែរការធ្វើសង្គ្រាមជាហូហែបានធ្វើឲ្យជប៉ុនមានភាពអន់ថយរហូតមកដល់ឆ្នាំ1952ហើយជប៉ុនបានដោះរបត់មួយទៅរកសន្តិភាពហើយជាពេលមួយដែលសហរដ្ឋអាមេរិកបានកັນកាប់ជប៉ុនផងដែរការកັນកាប់របស់សហរដ្ឋអាមេរិកបាននាំទៅលើការអភិវឌ្ឍប្រទេស គូឯកតសម្គាល់ស្ទើគ្រប់វិស័យទាំងអស់ទាំងការអប់រំសេដ្ឋកិច្ចនិងកសិកម្មជាដើមអាមេរិកក៏បានជ اي រំលែកនៅបច្ចេកវិទ្យាដល់ប្រទេសជប៉ុនផងដែរដែលរហូតដល់ប្រទេសជប៉ុនអាចប្រែក្លាយជាប្រទេសដែលសម្បូរទៅដោយរោងចក្រដោះធំប្រចាំតំបន់ទៀតផងមិនត្រឹមតែប៉ុណ្ណោះ បានធ្វើឲ្យសេដ្ឋកិច្ចជប៉ុនងើបឡើងវិញនោះទេអាមេរិកបានពង្រឹងនៅលទ្ធិប្រជាធិបតេយ្យរៀបចំរដ្ឋធម្មនុញ្ញថ្មីដែលជាការដំរងទិសមួយដែលអនុញ្ញាតឲ្យប្រជាជនជប៉ុនមានសិទ្ធិបោះឆ្នោតជាលើកដំបូងសព្វថ្ងៃប្រទេសជប៉ុនបានក្លាយជាប្រទេសមួយដែលមានការអភិវឌ្ឍគ្រប់វិស័យហើយក៏នៅតែបន្តចាប់ដៃគូជាមួយสหរដ្ឋអាមេរិកនៅក្នុងវិស័យពាណិជ្ជកម្មដែលប្រទេសជប៉ុនបាននាំចេញផលិតផលរបស់ខ្លួនទៅកាន់អាមេរិកយ៉ាងច្រើនដែលមានទូយ៉ាង គ្រឿងអេឡិចត្រូនីនឹងឡានជីដានូសូមជម្រាបផងដែរថាប្រទេសជប៉ុននិងអាមេរិកបានចុះសន្ធិសញ្ញាយោគយល់គ្នាក្នុងកិច្ចការយោធាដោយចែងថាក្នុងករណីប្រទេសណាដែលជួបប្រទេសនឹងការឈ្លានពានពីប្រទេសទី3នឹងមានកិច្ចអន្តរាគមន៍យោធាជួយសង្គ្រោះភ្លាមភ្លាមផលចំណេញដ៏ច្រើនដែលជប៉ុនទទួលបានពីអាមេរិកប្រហែលជាមូលហេតុដែលធ្វើឲ្យប្រទេសជប៉ុនគ្មានថ្ងៃស្អប់អាមេរិកនោះឡើយ ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជាខូតផេនដាដឹកជញ្ជូនលិភអាហារមេគង្គលានផ្ដើមជីវិតជោគជ័យនិងរីករាយនៅទីនេះ